ប្រវត្តិនៃការកកើតគ្រឿងសំអាងនិងការវាកាត់កែសម្ផស្សមកដល់យុគសម័យទំនើបនេះការវាកាត់កែសម្ផស្សត្រូវបានយកចិត្តទុកដាក់ជាទូទៅហើយពីមួយឆ្នាំទៅមួយឆ្នាំមានការរីកចម្រើនយ៉ាងទូលំទូលាយតែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺអ្នកនិយមប្រើប្រាស់គ្រឿងសំអាងរួមទាំងអ្នកវាកាត់កែសម្ផស្សផងដែរបានឲ្យដឹងថាគ្រឿងសំអាងនិងការវាកាត់កែសម្ផស្សមានប្រភពដើមកំណើតមកពីណានោះទេតើប្រវត្តិនៃការកកើតគ្រឿងសំអាងនិងការវាកាត់កែសម្ផស្សមានតាំងពីពេលណាមកមួយតើគ្រឿងសំអាងមានដើមកំណើតមកពីពេលណារឿងរ៉ាវនៃការលេចឡើងវត្តមាននៃគ្រឿងសំអាងសម្រាប់តុបតែងលាតសន្ធឹងអស់រយៈពេលប្រមាណជាង 7,000 ឆ្នាំមកហើយដែលមានស្ទើរតែគ្រប់មជ្ឈដ្ឋានក្នុងសង្គមទាំងអស់ទូទាំងពិភពលោកសិល្បៈនៃការតុបតែងខ្លួនត្រូវបានគេអះអាងថាវាគឺជាទម្រង់ដំបូងបង្អស់ដែលត្រូវបានកកើតឡើងពីការប្រារព្ធពិធីសាសនានៅក្នុងវប្បធម៌មនុស្សយោងតាមភស្តុតាងមួយចំនួនបានបញ្ជាក់ថាដំបូងឡើយមនុស្សនៅប៉ែកទ្វីបអាហ្វ្រិកចាប់ផ្ដើមជ្រើសរើសយកសារធាតុអពណ៌ក្រហមរួមជាមួយនឹងគឺលើទៀនពណ៌ផ្សេងៗដើម្បីមកប្រើប្រាស់និងយោងតាមការសង្កេតភស្តុតាងនៃអ្នកបុរាណវិទ្យាខាងផ្នែកគ្រឿងសំអាងបានបញ្ជាក់ថារបៀបរបបនៃការតុបតែងគ្រឿងសំអាងគឺមានវត្តមានលេចឡើងតាំងពីសម័យអេស៊ីបនិងក្រិកបុរាណពិតមែនយោងតាមប្រភពមួយបានឲ្យដឹងថាការវិវត្តប្រើប្រាស់ដំបូងរួមមានដូចជាការជ្រើសរើសយកប្រេងល្ហុងដែលស្ថិតនៅក្នុងប្រទេសអេស៊ីបបុរាណមកប្រើប្រាស់ជាមួយនឹងប្រទាលសម្រាប់លាបស្បែកព្រមទាំងប្រើប្រាស់ក្រែមមាត់ដែលផ្សំឡើងពីសំបុកឃ្មុំប្រេងអូលីវនិងទឹកកូឡាបក្រហមជាដើមដែលជារូបមន្តបានណែនាំឲ្យប្រើប្រាស់ដោយជនជាតិរ៉ូម៉ាំងវាក៏ត្រូវបានគេប្រើប្រាស់ជាច្រើននៅទីក្រុងរ៉ូមផងដែរបើទោះបីជាមានអ្នកអក្សរសាស្ត្ររ៉ូម៉ាំងមួយចំនួនមិនគាំទ្រនឹងគំនិតនេះក៏ដោយក៏នារីនៅសម័យនោះបាននាំគ្នាបង្កើតជារូបមន្តធ្វើជាម្សៅផាត់ក៏ដូចជាប្រភេទគ្រឿងសំអាងផ្សេងៗជាច្រើនទៀតសម្រាប់ការតុបតែងមុខផងដែរពីតើការវាកាត់ខែសម្ផស្សបានកាត់ឡើងតាំងពីពេលណាមកប្រវត្តិនៃការវាកាត់កែសម្ផស្សមានអាយុកាលច្រើនសតវត្សកន្លងមកហើយវិធីសាស្ត្រនៃការវាកាត់កែសម្ផស្សដែលយើងធ្លាប់ទទួលដឹងឮនាសប្តាហ៍ថ្ងៃនេះគឺត្រូវបានគេប្រើប្រាស់ដោយគ្រូពេទ្យនៅដើមទសវត្សឆ្នាំ1800បើទោះបីជាឧបករណ៍នឹងបច្ចេកទេសដែលត្រូវបានយកទៅអនុវត្តសម្រាប់ការវះកាត់សម្ផស្សនាសប្តាហ៍ថ្ងៃនេះមានការវិវត្តយ៉ាងខ្លាំងក្នុងរយៈពេលប៉ុន្មានទសវត្សចុងក្រោយនេះក៏ដោយប៉ុន្តែមូលដ្ឋានគ្រឹះព្រមទាំងវិធីសាស្ត្រនៃការវះកាត់នៅតែរក្សាទម្រង់ដើមដូចទៅនឹងគ្រានាសម័យសតវត្សទី18ដដែលមនុស្សគ្រប់រូបតែងតែយកចិត្តទុកដាក់ចំពោះរូបសម្បត្តិខាងក្រៅរបស់ពួកគេតាំងពីដើមអរិយធម៌មកម្លេះដូច្នេះដើម្បីផ្ដល់រូបរាងល្អប្រសើរតាមដែលមនុស្សម្នាក់ប្រាថ្នាចង់បានលោកវេជ្ជបណ្ឌិតនាសម័យបុរាណក៏បានខិតខំប្រឹងប្រែងរិះរកវិធីសាស្ត្រដែលត្រូវបានលេចឡើងចេញពីការវះកាត់កែសម្ផស្សនេះកើតឡើងនៅគ្រាសម័យនោះការចាក់ស្នាមសាក់ព្រមទាំងការចោះទម្លុះស្បែកពិតជាមានប្រជាប្រិយភាពណាស់មនុស្សបានប្រើបច្ចេកទេសជំនាញផ្សេងៗដើម្បីផ្លាស់ប្ដូរមុខមាត់របស់ខ្លួន
តាមរបៀបដែលពួកគេចង់បានដូចជាការប្រើប្រាស់ការចាក់ម្ជុលការវះកាត់ដើម្បីបន្ថែមសម្រស់ទៅលើផ្នែកផ្សេងៗនៃរាងកាយរបស់ខ្លួនឲ្យមានភាពទាក់ទាញនិងស្រស់ស្អាតជាងមុន។